ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញាអន្តរជាតិ RFI នៅវេលានេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយអឹមរចនា សកលវិទ្យាល័យវិចិត្ររបៈថ្មីនឹងត្រូវសង់ឡើងលើតំបន់ជ្រោយចង្វាលើទំហំដីRFI លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងឱកាសអបអរសាទរទិវាវប្បធម៌ជាតិលើកទី19និងពិធីបិទមហោស្រពសិល្បៈយុវជនទូទាំងប្រទេសនៅរសៀលថ្ងៃនេះបានប្រកាសពីការបង្កើតសកលវិទ្យាល័យវិចិត្រសិល្បៈថ្មីមួយដែលមានទីតាំងស្ថិតនៅតំបន់ជ្រោយចង្វាសកលវិទ្យាល័យនេះមានវិសាលភាពធំជាងមុនដែលត្រូវចំណាយអស់ទឹកប្រាក់ជំហានដំបូងចំនួន12លានដុល្លារដើម្បីសាងសង់ខ្ញុំសុផលជូនព័ត៌មាន នៅលើផ្ទៃដីសរុបចំនួន4ហិកតានោះនាយករដ្ឋមន្ត្រីហ៊ុនសែនបានជំរុញឲ្យដំណើរការឲ្យបានឆាប់ក្នុងការសាងសង់សកលវិទ្យាល័យវិចិត្រសិល្បៈថ្មីមួយដែលមានទ្រង់ទ្រាយធំនិងស្អាតដោយលើកជាគម្រោងឲ្យទៅមុខហើយលោកជាអ្នកទទួលបន្ទុកលើបញ្ហានេះក្នុងការស្វែងរកជំនួយថវិកាបរទេស លោកហ៊ុនសែនបញ្ជាក់ថាគម្រោងសាងសង់សកលវិទ្យាល័យវិចិត្រសិល្បៈនេះតាមពិតនឹងត្រូវធ្វើនៅលើដីទំហំ 4 ហិកតាក្នុងនោះ 1 ហិកតាជាមជ្ឈមណ្ឌលវប្បធម៌ដែលរួមមានរោងសៀកនិងសកម្មភាពវប្បធម៌ផ្សេងៗនិងអន្តេវាសិកដ្ឋានផង ការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីដូច្នេះគឺក្នុងគោលដៅបណ្ដុះបណ្ដាលនៅធនធានមនុស្សផ្នែកវប្បធម៌និងសិល្បៈដែលកម្ពុជានៅមិនទាន់មានភាពសម្បូរបែបនៅឡើយលោកក៏បានជំរុញឲ្យមានការយកចិត្តទុកដាក់និងផ្ដល់ក្របខណ្ឌមន្ត្រីរាជការខ្លះដល់ក្រសួងវប្បធម៌ដើម្បីផ្ដល់ជូនអ្នកសិល្បៈជំនាន់ក្រោយជៀសវាងដាច់ពូជនៅពេលដែលអ្នកចាស់ៗចូលនិវត្តឬក៏ស្លាប់អស់ទៅ សូមបញ្ជាក់ថាសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈអតីតសាលារចនាដែលមានអាយុជាង100ឆ្នាំត្រូវបានប្រកាសកាលពីចុងឆ្នាំ 2015 ពីការបដូរទីតាំងថ្មីទៅកាន់តំបន់ជ្រោយចង្វាត្រើយខាងកើតដែលនឹងផ្ដល់ភាពទូលាយជាងមុនខណៈទីតាំងចាស់នឹងត្រូវប្រើសម្រាប់ពង្រីកបរិវេណបន្ថែមរបស់សារមន្ទីរជាតិការផ្លាស់ប្ដូរទីតាំងនេះមិនមានការដោះដូរជាមួយនឹងវិស័យឯកជននោះទេដំណឹងនៃការផ្លាស់ប្ដូរទីតាំងថ្មីនៃសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈបានដេចលឺជាច្រើនឆ្នាំមកហើយក៏ប៉ុន្តែពេលនោះវាមិនទាន់ជាផ្លូវការនៅឡើយ មន្ត្រីទទួលបន្ទុកសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈធ្លាប់បានបញ្ជាក់ប្រាប់វិទ្យុបរាង RFI ថាបច្ចុប្បន្នទីតាំងសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈដែលមានទំហំត្រឹមតែ 1 ហិកតានេះមិនសមាមាត្រទៅនឹងចំនួននិស្សិតជាង1000នាក់ដែលកំពុងសិក្សានៅតាមមហាវិទ្យាល័យទាំង 5 នេះទេប៉ុន្តែជាមួយគ្នានេះសាស្ត្រាចារ្យមួយចំនួនបានបង្ហាញការព្រួយបារម្ភថា ការផ្លាស់ប្តូរទីតាំងថ្មីនឹងធ្វើឲ្យប៉ះពាល់ទៅដល់អត្តន័យនិងខ្លឹមសារជាប្រវត្តិសាស្រ្តនៃសកលវិទ្យាល័យមួយនេះផងដែរ ប្រភេទជាសារSMSរាប់រយទំព័រតកតងទៅនឹងក្រុមគ្រួសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរដ្ឋមន្ត្រីមួយចំនួននិងរួមទាំងលោកសំរងស៊ីផងត្រូវបានគេទម្លាយចេញកាលពីថ្ងៃពុធដោយអ៊ីមែលឈ្មោះអង្គរបុរីបានផ្ញើសារទាំងនេះទៅកាន់លោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិហើយលោកសំរងស៊ីក៏បានបន្តចែកចាយដល់អ្នកសារព័ត៌មានក្នុងនោះវិទ្យុបរិញ្ញាអន្តរជាតិAFE ក៏បានទទួលសារទាំងនេះផងដែរសារទាំងអស់នេះភាគច្រើនល
ឆ្នាំ2017សាទាំងនេះបានបង្ហាញលេខទូរស័ព្ទច្បាស់ច្បាស់ខ្លះសរសេរជាអក្សរខ្មែរខ្លះអក្សរអង់គ្លេសហើយខ្លះទៀតសរសេរជាឡាតាំងទៅតាមសូរស័ព្ទពាក្យខ្មែរចំណែកសារបៃធ្លីរបស់លោកសំយ៉ាងស៊ីសរសេរជាភាសាបារាំងទោះយ៉ាងណាគេនៅមិនទាន់ដឹងទេថាឯកសារទាំងអស់នេះត្រូវបានគេយកមកចេញដោយបង្ហាញដោយរបៀបណានិងក្នុងគោលដៅអ្វីឲ្យពិតប្រាកដនៅឡើយក៏ប៉ុន្តែជាការកត់សម្គាល់ការទុំលីសារនៅពេលនេះបានធ្វើឡ
ក្រុមប្រឹក្សាធម្មនុញ្ញបានប្រកាសថាចំនួនមួយរយប្រាំសង្កាត់ដែលមានសមាជិកក្រុមប្រឹក្សាសរុប800កែ ក្រុមប្រឹក្សាធម្មនុញ្ញបានប្រកាសថាច្បាប់ស្តីពីវិសាស្ត្រកម្មច្បាប់ស្តីពីគណៈបកនយោបាយដ៏ជំរងចម្រាស់គឺស្របទៅនឹងរដ្ឋធម្មនុញ្ញសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញចុះថ្ងៃទី3ខែមិនិនេះគឺជាសេចក្តីសម្រេចស្ថាពរនិងបិទផ្លូវតវ៉ាហើយមានអនុភាពអនុវត្តទៅលើអំណាចទាំងអស់ដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនិងត្រូវចុះផ្សាយនៅក្នុងរាជកិច្ចសូមបញ្ជាក់ថាវិសាស្ត្រកម្មច្បាប់
ដែលបានចុះហត្ថលេខាជាមួយនឹងអង្គការសហប្រជាជាតិដើម្បីស្នើសុំឲ្យមានការបោះឆ្នោតដៃប្រសិទ្ធិកម្ពុជាទៀតកាលពីថ្ងៃទី28ខែកុម្ភៈដោយឥតមានការកែប្រែចំណុចណាមួយសោះឡើយ លោកស្រីថាឡានីដែលជាសមាជិកប្រសិទ្ធិគណៈបកសំរងស៊ីនិងដែលរងបណ្ដឹងរបស់លោកនាយកអមរហ៊ុនសែននៅក្នុងសំណុំរឿងចាប់ប្រកាន់រដ្ឋអំណាចថានៅពីក្រៅកិច្ចការលោកកែមលែងនោះបានសុំលាលែងពីតំណែងទូនាទីនៅក្នុងគណៈបកសំរងស៊ីហើយលោកស្រីថាឡានីគឺជាមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងទី5ហើយដែលបានលាឈប់ពីតំណែងបន្ទាប់ពីលោកសំរងស៊ីលោកអ៊ុំសំអាងលោកហុងសុខហួរនិងលោកមីកសវណ្ណារាវណ្ណសុគន្ធាជួនព័ត៌មាន មូលហេតុនៃការសុំលាលែងនេះគឺលោកស្រីថាឡានីបានគុំជាប្រាប់លោកទៀវវ៉ាន់ណុលប្រធានស្ដីទីគណៈបកសំរងស៊ីថាដោយសារតែមូលហេតុផ្ទាល់ខ្លួនលោកស្រីថាឡានីបានសុំលាលែងពីសមាជិកគណៈកម្មាធិការចន្ទ្រៃនិងគណៈកម្មាធិការនយោបាយគណៈបកសំរងស៊ីគួរក៏សម្គាល់ថាការលាលែងរបស់លោកស្រីថាឡានីនៅពេលនេះគឺធ្វើឡើងបន្ទាប់ពីលោកហុងសុខួរសមាជិកប្រសិទ្ធិគណៈបកសំរងស៊ីលោកអ៊ុំសំអាតតំណាងរាស្ត្រនិងលោកមេតសវណ្ណារាប
ដែលបានចែងថាប្រធានអនុប្រធាននិងសមាជិកគណៈកម្មាធិការនយោបាយដែលមានទោសមិនត្រូវឲ្យមានតួនាទីនៅក្នុងគណៈបក ក្នុងនេះបើទោះបីជាពួកគេមិននិលែងក៏គង់តែត្រូវអស់ទុននីតិនៅក្នុងគណៈបកដដែលនៅពេលដែលច្បាប់ស្តីពីគណៈបកនយោបាយថ្មីត្រូវអនុវត្តនោះហើយនេះក៏ជាអ្វីដែលលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិធ្លាប់បានធ្វើផងដែរកាលពីប្រមាណសប្តាហ៍កន្លងទៅនេះការសូមលាលែងពីទុននីតិនៅក្នុងគណៈបករបស់លោកស្រីថាឡានីក៏ដូចជាមន្ត្រីទាំងនេះបានកើតឡើងមុនពេលដែលច្បាប់ស្តីពីគណៈបកនយោបាយថ្មីនឹងត្រូវចូលជាធរមាននាពេលខាងមុខន
ដែលបានបញ្ជាឲ្យធ្វើការបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនិងអនុវត្តគោលការណ៍របស់រដ្ឋាភិបាលក្នុងការគៀបសង្កត់ទៅលើគណៈបកសង្គ្រោះជាតិបើទោះបីជាគណៈបកប្រជាជនកម្ពុជាបានបញ្ជាឲ្យថានិងអនុវត្តគ្រប់គណៈបកទាំងអស់រួមទាំងគណៈបកកណ្ដាលណៃផង សូមបញ្ជាក់ថាលោកស្រីថាឡានីត្រូវបានលោកនាយកដ្ឋានហ៊ុនសែនប្តឹងពីបទបុរាណគេជាសាធារណៈបន្ទាប់ពីបានអត្ថាធិប្បាយថារដ្ឋអំណាចជាអ្នកនៅពីក្រោយខ្នងនៃអំពើឃាតកម្មលើលោកបណ្ឌិតកែមរីតាមបណ្ដឹងនេះតុលាការក្រុងភ្នំពេញបានកាត់ទោសឲ្យលោកស្រីជាប់ពន្ធនាគារយៈពេល 2 ឆ្នាំនិងបង់ប្រាក់ចំណុចមួយរយរៀលតាមការចងបានរបស់លោកនាយកដ្ឋានហ៊ុនសែន បច្ចុប្បន្ននេះលោកស្រីថាឡានីកំពុងតែស្នាក់នៅឯប្រទេសស្វីសបន្ទាប់ពីទទួលបានសិទ្ធិចរកលផ្នែកនយោបាយនៅទីនោះ
ហាងបំពន់កូនក្មេងPC Organic Brand ត្រូវបានហាមឃាត់មិនឲ្យនាំចូលមកកម្ពុជាទេនេះបើយោងតាមសេចក្តីជូនដំណឹងរបស់អគ្គនាយកដ្ឋានកម្មគ្រប់គ្រងនៃក្រសួងពាណិជ្ជកម្មការបិទមិនឲ្យមានការនាំចូលនេះគឺដោយសារតែមន្ត្រីឱសថនិងមហូបអាហារនៅអាមេរិកបានរកឃើញថាផលិតផលនេះមានផ្ទុកបាក់តេរីកំពុងលូតលាស់ធ្វើឲ្យប៉ះពាល់ដល់សុខភាពធ្ងន់ធ្ងរដែលបណ្ដាលអាចបណ្ដាលឲ្យទារកឬកុមារតូចស្លាប់បាត់បង់ជីវិតសូមស្ដាប់
ដែលមានមូលដ្ឋាននៅក្នុងប្រទេសកាណាដា ទន្ទឹមនឹងនេះអគ្គនាយកដ្ឋានកម្មគ្រប់គ្រងកម្ពុជាបានឲ្យដឹងថាក្រុមការងាររបស់ខ្លួនបាននឹងកំពុងចាត់វិធានការរាំងខ្ទប់មិនឲ្យមានការនាំចូលផលិតផលនេះនោះទេដោយបានផ្ដល់ព័ត៌មានទៅដល់ក្រុមហ៊ុននាំចូលនិងអាជីវករលក់ដុំនឹងរីទាំងអស់ប្រសិនបើមានការនាំចូលនិងចរាចរផលិតផលប្រភេទនេះនៅលើទីផ្សារកម្ពុជាអគ្គនាយកដ្ឋានកម្មគ្រប់គ្រងនឹងចុះត្រួតពិនិត្យនៅតាមទីផ្សារនិងផ្សារទំនើបនានាដើម្បីសម្របសម្រួលនិងមាន
ដែលមានដាក់តាំងលោកនៅលើទីផ្សារនៃប្រទេសកាណាដាដោយក្រុមហ៊ុនធានាសងប្រាក់គ្រប់ចំនួនវិញទៅដល់អតិថិជនដែលបានទិញផលិតផលទាំងនេះនាយីពីវិស័យកីឡាបាល់ទាត់កម្ពុជាដែលកំពុងតែមានប្រជាប្រិយភាពនៅថ្ងៃម្សិលមិញនេះសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានសម្រេចតែងតាំងលោកលីអូណាដូលូអិសជាគ្រូបង្វឹកក្រុមកីឡាករបាល់ទាត់អាជីពមួយនៅក្នុងប្រទេសឡាវ ញ៉ឹងផ្ដាំព័ត៌មានអន្តរជាតិនៅប្រទេសបារាំងបេក្ខជនប្រធាននាយកប្រទេសបារាំងលោកហ្វ្រង់សូហ្វីយ៉ុងកំពុងរងការដាក់គំនាបកាន់តែខ្លាំងពីខាងតុលាការហើយនឹងសមាជិកនៅក្នុងបកនៅថ្ងៃប្រហមម្សិលមិញនេះប៉ូលីសបានចោះឆែកឆេរផ្ទះរបស់បេក្ខជនបកសាធារណរដ្ឋដែលជាបកស្ដាំនិយមក្នុងពេលដែលសមាជិកនិងអ្នកគ្រប់គ្រងជាច្រើនអ្នកបានដើរចេញឈប់គ្រប់គ្រង ឯកភាពប្រធាននាយកប្រដ័យរបស់លោកហ្វ្រង់សូហ្វីយ៉ុងការបោះឆ្នោតប្រធាននាយកប្រដ័យបារាំងកំពុងតែស្ថិតនៅក្នុងភាពអាប់អួរមិនធ្លាប់មាននេះគឺជាប្រធានបទដែលយើងនឹងត្រឡប់មកនិយាយសារជាថ្មីនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនាពេលបន្តិចទៀតដោយមានអន្តរាគមន៍ពីឈៀងបុប្ផាលោកស្រីយ៉ាងហ៊ីលីប្រេសិតពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសំណុំរឿងភូមិមានស្នើឲ្យបង្កើតគណៈកម្មការស៊ើបអង្ក
ដោយឡែករេខាងជើងមិនបានអើពើទៅនឹងតនកម្មអន្តរជាតិរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិក្នុងឆ្នាំ2012នេះគឺជាខ្លឹមសារដែលមានចែងនៅក្នុងរបាយការណ៍សម្ងាត់មួយរបស់អង្គការសហប្រជាជាតិរបាយការណ៍បានបញ្ជាក់ច្បាស់ថារបបក្រុងព្យុងយ៉ាងមានលទ្ធភាពអាចបន្តអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែររបស់ខ្លួនបានក៏ដោយសារតែមានការគ្រប់គ្រងពីរដ្ឋសមាជិករបស់អង្គការសហប្រជាជាតិគួយគន់ធារៈជូនព័ត៌មាន របាយការណ៍សម្ងាត់របស់អង្គការសហប្រជាជាតិមិនបាននិយាយចំឈ្មោះរដ្ឋមួយណាទេតែគេដឹងថាអង្គការសហប្រជាជាតិចង់ចង្អុលចិនដែលជាសម្ព័ន្ធមិត្តចាក់ទឹកមិនលិចរបស់កូរ៉េខាងជើងតាមពិតទៅទីក្រុងប៉េកាំងបានព្យាយាមតាមគ្រប់មធ្យោបាយទាំងអស់ដើម្បីរារាំងកុំឲ្យរបាយការណ៍មួយនេះចេញផ្សាយជាសាធារណៈ
ការដែលចិនមិនចង់ឲ្យរបាយការណ៍មួយនេះបែកធ្លាយក៏ដោយសារថាខ្លួនបានជាប់ចោលពីបទបានលេងបៀបួនសន្លឹកនៅក្នុងសំណុំរឿងលោកលាក់កូរ៉េខាងជើង ក្រុមអ្នកជំនាញរបស់អង្គការសហប្រជាជាតិបានសរសេរច្បាស់ច្បាស់នៅក្នុងរបាយការណ៍នោះថាការដែលគ្រឿងជើងអាចបន្តធ្វើពាណិជ្ជកម្មជាមួយពិភពលោកមានលទ្ធភាពអាចចំណាយនៅក្នុងកម្មវិធីនុយក្លេអ៊ែរឬមួយក៏នៅក្នុងកម្មវិធីក្រុមមីស៊ីលអន្តរជាតិក៏ដោយសារតែមានការគ្រប់គ្រងមួយភាគធំពីប្រទេសចិន តាមរបាយការណ៍ដដែលចិនបានទទួលក្រុមអ្នកវិនិយោគនិងក្រុមហ៊ុនគ្រឿងជើងជាច្រើនក្នុងទឹកដីខ្លួនហើយចិនបានដើរតួនាទីជាអាជ្ញាកណ្ដាលនៅក្នុងការដោះដូរពាណិជ្ជកម្មរវាងក្រុមហ៊ុនគ្រឿងជើងនិងក្រុមហ៊ុនបរទេស។របាយការណ៍ដដែលបានដឹងទៀតថា ទោះបីជាគ្រឿងជើងបានទទួលទណ្ឌកម្មអន្តរជាតិបន្ថែមក្នុងឆ្នាំ2016ក៏ដោយក៏របបកុម្មុយនីសមួយនេះអាចបន្តទទួលបានចំណូលពីគ្រប់ច្រកនិងអាចបន្តលក់ផលិតផលគ្រប់ប្រភេទទៅបរទេស អ្វីជាការកត់សម្គាល់របាយការណ៍នេះបានធ្វើឲ្យចិនទឹះតចិត្តយ៉ាងខ្លាំងព្រោះកន្លងមកពេលកាំងតែងតែបញ្ចេញប្រតិកម្មមិនសប្បាយចិត្តចំពោះទង្វើសារបងនុយក្លេអ៊ែរឬមួយការសារបងក្រុមមីស៊ីលរបស់កូរ៉េខាងជើងទេ នៅពាក់កណ្ដាលខែកុម្ភៈកន្លងទៅនឹងដើម្បីបង្ហាញពីឆន្ទៈល្អរបស់ខ្លួនចិនថែមទាំងបានប្រកាសផ្អាកទិញរ៉ាជួងថ្មពីកូរ៉េខាងជើងទៀតផង នៅក្នុងប្រទេសម៉ាឡេស៊ីសំណុំរឿងឃាតកម្មសម្លាប់លោកគីមជុងណាមដែលជាបងប្រុសម្ដាយទីតេលោកគីមជុងអ៊ុនកំពុងបន្តបំពល់ទំនាក់ទំនងរវាងទីក្រុងកូឡាឡាំពួរនិងទីក្រុងព្យុងយ៉ាងនៅថ្ងៃសុក្រទី3ខែមីនានេះតុលាការម៉ាឡេស៊ីបានចេញដីកាចាប់ខ្លួនជនជាតិកូរ៉េខាងជើងម្នាក់ទន្ទឹមគ្នានេះប៉ូលីសម៉ាឡេស៊ីក៏បានស្នើជាថ្មីម្ដងទៀតឲ្យលេខាទី2នៅស្ថានទូតកូរ៉េខាងជើងរួមសហការនៅក្នុងដំណើរ
គេនៅមិនទាន់ដឹងថាតើជនជាតិកូរ៉េខាងជើងដែលរត់អាជ្ញាចេញដីកាចាប់ខ្លួនពេលនេះជាជនសង្ស័យម្នាក់ក្នុងចំណោមជនសង្ស័យទាំង8នាក់នៅក្នុងឃាតកម្មសម្លាប់លោកគឹមជុងណាមកាលពីថ្ងៃទី13កុម្ភៈនៅប្រលានយន្តហោះគូឡាឡាំពួររឺអត់ទេអ្វីដែលគេដឹងជនជាតិកូរ៉េខាងជើងរូបនោះជាបុគ្គលិកបម្រើការងារនៅក្នុងក្រុមហ៊ុនអាកាសចរកូរ៉េខាងជើងនៅក្នុងប្រទេសម៉ាឡេស៊ី សូមជម្រាបជូនថាក្រោយឃាតកម្មសម្លាប់លោកគឹមជុងណាមដែលជាបងប្រុសម្តាយទី3របស់លោកគឹមជុងអ៊ុនរដ្ឋអំណាចម៉ាឡេស៊ីបានសង្ស័យលើជនជាតិកូរ៉េខាងជើងចំនួន8នាក់ក្នុងនោះក៏មានលេខាទី2នៃស្ថានទូតកូរ៉េខាងជើងប្រចាំម៉ាឡេស៊ីម្នាក់ដែរតែមកទល់ពេលនេះរូបលេខាទី2នោះកំពុងបន្តកិច្ចខ្លួនមិនព្រមចូលឆ្លើយបំភ្លឺតាមការអំពាវនាវរបស់ប៉ូលីសម៉ាឡេស៊ីទេមួយវិញទៀត ក្នុងចំណោមជនសង្ស័យទាំង8នាក់មានម្នាក់គត់ឈ្មោះរីជុងជុលអាយុ48ឆ្នាំដែលបានចាប់ខ្លួនតែទីបំផុតរដ្ឋអាជ្ញាបានសម្រេចដោះលែងរួចបណ្តេញចេញពីទឹកដីម៉ាឡេស៊ីក្នុងថ្ងៃសុក្រនេះរដ្ឋអាជ្ញាបានលើកយោបល់ទៅពន្យល់ថាការដោះលែងលោករីជុងជុលក៏ដោយសារតែតុលាការរកមិនឃើញភស្តុតាងអ្វីដែលបញ្ជាក់ពីការចូលរួមនិងការរួមគំនិតនៅក្នុងឃាតកម្មសម្លាប់លោកគឹមជុងណាមទេ មេប៉ូលីសម៉ាឡេស៊ីលោកខាលីតអាប៊ូបាការបានសម្ដែងការសោកស្ដាយជប៉ុនពេលចំពោះការដោះលែងលោករីជុងជុលពីប្រទេសអារ៉ាប៊ីសាអូឌីតដែលលោកកំពុងចូលរួមក្នុងពិធីស្វែងបុណ្យសាសនាអ៊ីស្លាមលោកអាប៊ូបាការបានថ្លែងនូវគិតថាលោករីជុងជុលបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងឃាតកម្មសម្លាប់លោកគឹមជុងណាម តែគួរស្ដាយដែលគេគ្មានភស្តុតាងដើម្បីចោទប្រកាន់លើលោករីជុងជុលទន្ទឹមគ្នានេះរូបមេប៉ូលីសរ៉ាដាលបានបន្ថែមថាការដោះលែងរូបលោករីជុងជុលមិនមែនដោយសារតែម៉ាឡេស៊ីទទួលគម្រាមនយោបាយឬការទូតពីនរណាទេ Vichu Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong
លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះគឺជានាទីភ្ញៀវប្រចាំថ្ងៃដែលហែងម្ដងបានធ្វើបទសម្ភាសន៍ជាមួយនឹងលោកស្រីអេឡានកុនរ៉េមូរ៉េដែលជាសមាជិកាប្រសិទ្ធិតំណាងពលរដ្ឋបារាំងនៅក្រៅប្រទេសក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំជូនដោយជាងបុប្ផាអំពីប្រជាប្រិយភាពស្រុកចោររបស់បេក្ខជនប្រធានក្របីបារាំងលោកហ្វ្រង់សូវីយ៉ុងបន្ទាប់មកទៀតគឺជានាទីបទចោការរបស់សឿងធីរ
នឹងចុងក្រោយបងអស់គឺជានាទីសហគមន៍ខ្មែរនៅប្រទេសបារាំងរៀបចំជូនដល់ជាងមួយខែ ញាវ ប្រចាំថ្ងៃ វិធីនេះសហការឧបត្ថម្ភដោយឱសថគីណាល់គីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់សុលសម្រាប់បញ្ចុះកម្ដៅនិងការពារមិនឲ្យក្មេងប្រកាសផាកាហ្វេជាភោជនីយដ្ឋានបម្រើអាហារគ្មានជាតិឌីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិពីរ៉ាមីតទីភ្នាក់ងារបកប្រែនោះមក
សិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅCUS ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ លោកអ្នកស្ដាប់ជាទីមេត្រីនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនៅយប់នេះផ្ដោតសំខាន់ទៅលើការធ្លាក់ចុះប្រជាប្រិយភាពរបស់បេក្ខជនប្រធាននាយករដ្ឋបាលរាំងគឺលោកហ្វ្រង់សួហ្វីយ៉ុងហើយជុំវិញសំណុំរឿងនេះយើងមានអន្តរាគមន៍ពីឈៀងបុប្ផាជម្រាបសួរបុប្ផាចា៎ចា៎ជម្រាបសួររចនា ចាប់ផ្ដើមប្រជាប្រិយភាពរបស់បេក្ខជនបាក់ស្ដាំនយោបាយរាំងគឺលោកហ្វ្រង់សូហ្វីយ៉ុងបានធ្លាក់ចុះមួយកម្រិតទៀតនៅថ្ងៃព្រហស្បតិ៍មិញក្រៅតែពីសមាជិកនិងអ្នកតំណាងរាជរបស់បក្សសាធារណរដ្ឋជាច្រើនអ្នកដែលចេញជាបន្តបន្ទាប់ឈប់គាំទ្រហើយលោកហ្វ្រង់សូហ្វីយ៉ុងនៅរងគំនាបផងដែរពីខាងតុលាការនៅថ្ងៃម្សិលមិញប៉ូលីសបានចុះឆែកឈាបផ្ទះរបស់លោកហ្វ្រង់សូហ្វីយ៉ុងក្នុងក្របខ័ណ្ឌស៊
ចាសជំរាបសួររចនាតាគាត់មិនខ្លាចចាញ់ឆ្នោតទេដែលនៅខំក្រាំងនលនីលតោងជាប់តំណែងបេក្ខភាពប្រធានស្រីអញ្ចឹងបុផាចា ចារាជនានេះគឺជាសំណួរដែលគេបានចោទសួរច្រើនរហូតមកគឺចាប់តាំងពីលោកហុងសុលហ្វីយ៉ុងនោះត្រូវបានកាសែតបារាំងលើកាលណាអង់ឈិននេះបើក៏ការឃើញថាគាត់នឹងបានបានប្រាក់ខែជាង 1 លានអឺរ៉ូអបប្រពន្ធនឹងកូននោះបន្ទុកបីជាពួកគេមិនដាល់ធ្វើការជាជំនួយការរបស់គាត់នៅសភាបារាំងក៏ដោយជាការពិតរឿងអាស្រ័យកេងលុយរត់ដែលបណ្ដាលឲ្យមានការស៊ើបអង្កេតនៅតុលាការគឺថាបានធ្វើឲ្យគាត់ប្រជាប្រិយភាពរបស់លោកហ្វីយ៉ុងក៏បានដើរចេញលែងគ្រប់គ្រងលោកដែរពីព្រោះគេមិនសង្ឃឹមថាលោកហ្វីយ៉ុងដែលជាប់ភុំខ្លួននៅសាររឿងអាស្រ័យកេងលុយរត់អបប្រពន្ធហើយនឹងកូននឹងអាចហើយនឹងអាចទៅតុលាការចាប់ប្រកាន់
ដែលខ្មៅមុខដោយសារតែរឿងអាស្រ័យកេងលុយរត់សម្រាប់ប្រពន្ធនឹងកូនគឺលោកស្រីពេលនេះលោកនោះមុខជានឹងប្រកាសដែរចេញឈប់ធ្វើជាបេក្ខជនហើយក៏ប៉ុន្តែផ្ទុយពីការប៉ាន់ស្មានទុកមុនទាំងអស់គេថារាល់លើកលោកនៅតែបញ្ជាក់ថាលោកនឹងមិនដកខ្លួននោះទេតាមមើលទៅរចនាលោកហុងសុភីយងមិនមែនស្បែកក្រាស់ចង់នៅក្រានតែម្នាក់ឯងចង់ធ្វើជាបេក្ខជនបក្សសាធារណរដ្ឋសម្រាប់ការបោះឆ្នោតប្រធានាធិបតីនោះទេ លោកនឹងច្បាស់ពីផលវិបាកហើយនឹងអាចមានគំនិតចង់លាលែងដែរក៏ប៉ុន្តែមើលទៅគឺនឹងសមាជិកនៅក្នុងបកមួយចំនួនទេដែលគ្រប់គ្រងលោកដែលហាមឃាត់មិនចង់ឲ្យលោកដើរចេញនៅក្នុងហាត់ផលសំខាន់ពីរទីមួយគឺថាលោកហ្វីយ៉ុងគឺជាបេក្ខជនដ៏ស័ក្តិសមជាងគេហើយនឹងស្របច្បាប់ពីព្រោះលោកបានទទួលការគ្រប់គ្រងពីមនុស្សដល់ទៅជាង4លាននាក់នៅក្នុងការបោះឆ្នោតជ្រើសរើសបេក្ខជនរបស់បកអការពីឆ្នាំមុននៅមុនបែករឿងអាស្រ័យនេះទ
ជាមួយនឹងលោកហ្វីយ៉ុងកន្លងមកហាក់បង្ហាញថាលោកនឹងមិនចង់មកជំនួសលោកហ្វីយ៉ុងនោះទេគណៈបក្សសាធារណរដ្ឋបារាំងនៅពេលនេះថាគ្មានផែនការទី2នោះទេអ្នកគាំទ្រលោកហ្វីយ៉ុងសង្ឃឹមថាការជួបជុំនៅថ្ងៃអាទិត្យខាងមុខដែលគេរំពឹងថានឹងមានការចូលរួមពីប្រជាជនបារាំងរាប់សែននាក់នឹងអាចបញ្ជាក់អំពីភាពស្របច្បាប់របស់បេក្ខភាពរបស់លោកហ្វីយ៉ុងនោះបើទោះបីជាលោកកំពុងត្រូវតុលាការស៊ើបអង្កេតក៏ដោយដែរចា ជាបុផានៅថ្ងៃពុធម្សិលមិញនៅពេលប្រកាសថាលោកនឹងត្រូវចៅក្រមការហៅឲ្យទៅរោងការចោតប្រកាន់បេក្ខជនប្រធានស្វែងបរិញ្ញលោកហ្វីយ៉ុងបានចោតតុលាការថាអយុត្តិធម៌ព្រោះការកោះហៅធ្វើឡើងចំពេលឃោសនារកសម្លេងឆ្នោតតើតុលាការបារាំងអាចលំអៀងនឹងសម្រេចចិត្តបែបនយោបាយដោយការលើកឡើងរបស់លោកហ្វីយ៉ុងដែរឬទេចា៎បុផាចារចនាលោកហ្វីយ៉ុងអាចនិយាយត្រូវថាការសម្រេចរបស់តុលាការគឺអាចមានលក្ខណៈនយោបាយហើយនឹងថាចៅក្រមន
ដោយសារតែការសម្រេចរបស់តុលាការដែលនឹងអាចដាក់ចោតប្រកាន់ទៅលើលោកគឺថាប្រជាប្រិយភាពរបស់លោកហ្វីយ៉ុងហើយនឹងអ្នកគ្រប់គ្រងរបស់ក្នុងបរិបទលោកគឺថាបានធ្លាក់ថយចុះដោយជាទឹកបាក់ទំនុកចិត្តរឿងក្តីក្តាមនៅតុលាការកំពុងតែប៉ះពាល់យ៉ាងខ្លាំងដល់យុទ្ធនាការឃោសនាបោះឆ្នោតរបស់បេក្ខជនបក្សសាធារណរដ្ឋហើយវានឹងអាចទៅបំផ្លាញទាំងស្រុងតែម្ដងក្តីសង្ឃឹមរបស់សាធារណរដ្ឋដែលចង់ឈ្នះដណ្ដើមដំណ
គឺថាការសម្រេចរបស់តឡាការនៅក្នុងសំណុំរឿងពេលនីឡុកហ្វីយ៉ុងມັນបានធ្វើឡើងនៅក្រោមការបញ្ជារបស់រដ្ឋាភិបាលនោះទេនោះបើទោះបីជារដ្ឋាភិបាលបារាំងដែលមកពីគណៈបកឆ្វេងនិយមគ្រប់គ្រងចំណាត់ការរបស់អចក្រមក៏ដោយរចនា ចំពោះបច្ចុប្បន្នសំខាន់របស់ប៉ាស្ដាំនិងកណ្ដាលនិយមដែលគេសង្ឃឹមនិងឈ្នះឆ្នោតប្រធានាធិបតីបើជាអាចត្រូវរងការចោទប្រកាន់ពីតុលាការចំណែកបេក្ខជនបច្ឆ្វេងនិយមវិញដែលកំពុងដឹកនាំរដ្ឋបាលបច្ចុប្បន្ននេះកំពុងតែឈ្លោះបែកបាក់សាមគ្គីគ្នានិងមិនសង្ឃឹមថានឹងអាចបន្តដឹកនាំប្រទេសនៅអនាគតទេហេតុអ្វីបានជាការបោះឆ្នោតបារាំងលើកនេះហាក់រញ៉េរញ៉ៃខ្លាំងលេះបុប្ផាចា រចនាការរិះគន់ជួនកែងគ្នាទៅវិញទៅមកហើយនឹងនិយាយតែពីចំណុចខ្សោយរបស់គូប្រជែងគឺតែមាននៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតក៏ប៉ុន្តែលើកនេះការបោះឆ្នោតរញ៉េរញ៉ៃខ្លាំងក៏ដោយសារតែបេក្ខជនរបស់បកនីមួយៗនឹងទោះបីជាជាប់រឿងអាស្រ័យពុករលួយហើយគឺថានៅតែរឹងតឹងមិនព្រមដើរចេញទៀតម្នាក់ម្នាក់អះអាងថាគេចង់ទុកឲ្យប្រជាជនបារាំងនឹងជាអ្នកសម្រេចទៅលើជោគវាសនារបស់គេនៅក្នុងការបោះឆ្នោតអនាគតខាងមុខ ចង់ឬមិនចង់រចនាការបោះឆ្នោតអាមេរិកាំងជ្រើសរើសលោកដូណាល់ត្រាំដែលជាបេក្ខជនប្រជានិយមឲ្យធ្វើជាប្រធាននៃតំបន់អាមេរិកថាបានជាឥទ្ធិពលតិចឬក៏ច្រើនទៅលើការបោះឆ្នោតបារាំងនៅពេលនេះដោយប្រជាជនអាមេរិកាំងដែរគឺថាប្រជាជនបារាំងហាក់អស់ជំនឿទុកចិត្តទៅលើអ្នកនយោបាយដូចមុនលោកហ្វីយ៉ុងគឺថាបានបើកប្រាក់ខែឲ្យប្រពន្ធនិងកូនទោះបីជាគ្មានភស្តុតាងណាមួយបញ្ជាក់ថាពួកគេនឹងបានធ្វើការជាជំនួយការរបស់លោកនៅស
ការធ្លាក់ពោតរបស់បកជនបពប្រឆាំងដល់សំខាន់កំពុងតែផ្ដល់ប្រយោជន៍ច្រើនដល់បកស្ដាំនិយមជលដែលស្អប់មិនស្វាគមន៍ជនអន្តរប្រវេសន៍គឺបករបស់លោកសេម៉ាលីនដេប៉ែនគេរំពឹងថាលោកសេម៉ាលីនដេប៉ែននឹងអាចទៅប្រឈមមុខនឹងជំទី2រាជនាជាមួយនឹងលោកអេម៉ានូអែលម៉ាក្រុងអតីតរដ្ឋមន្ត្រីសេដ្ឋកិច្ចហើយនឹងដែលជាអ្នកនយោបាយដ៏ថ្មីថ្មោងមួយដែលមិនធ្លាប់ប្រឡាក់ប្រឡូសទៅនឹងរឿងអាស្រ័យពុករលួយ
Kalp
ពីថ្ងៃទី1ខែមិនិនាកន្លងទៅស្រាដំបងរាជធានីភ្នំពេញបានបើកសវនាការជាលើកដំបូងបង្អស់ជំនុំជម្រះលើសំណុំរឿងបាញ់សម្លាប់លោកបណ្ឌិតកែមលីដោយមានជនជាប់ចោតជួបសម្លាប់ប៉ុន្តែអវត្តមានដើមបណ្ដឹងរដ្ឋបាលវេនីគឺក្រុមគ្រួសារលោកកែមលីសឿងភិរិយបានទៅដល់ផ្ទះកំណើតលោកបណ្ឌិតកែមលីនិងបានជួបជាមួយលោកយាយភុកសេលោកយាយភុកសេដែលជាម្ដាយបង្កើតលោកកែមលីបង្ហាញពីក្តីសង្ឃឹមតិចតួចលើយុត្តិធម៌ សម្រាប់កូនប្រុសរបស់លោកយាយជាបន្តសូមស្ដាប់បទសម្ភាសន៍រវាងសឿងភិរិយនិងលោកយាយភុកសេម្ដាយលោកបណ្ឌិតកែមលីដូចតទៅ កំពុងតែជជែកគ្នាជាមួយព្រឹទ្ធាចារ្យម្នាក់ទៀតលោកយាយមានមៀតធំក្រអាយសម្បុរសណ្ដែកបាយនោះគឺជាម្ដាយរបស់លោកបណ្ឌិតកែមលីព្រឹទ្ធាចារ្យទាំងពីរកំពុងអង្គុយក្រោមរោងធ្វើពិដាយប្រក់សាំងសីហើយខាងក្រោយខ្នងព្រឹទ្ធាចារ្យទាំងពីរនោះគឺជារូបថតរបស់លោកបណ្ឌិតកែមលីដាក់បញ្ឈរធំៗដែលមានផ្កាជាស៊ុំជុំវិញ ក្រោយរុកថតនោះបន្តិចគឺជាភ្នោរបស់លោកបណ្ឌិតកែមលីស្រាប់លោកបណ្ឌិតកែមលីត្រូវបានបញ្ចុះនៅស្រុកកំណើតរបស់លោកស្ថិតនៅភូមិអង្គតកប់ឃុំលៀងបោស្រុកត្រាំកក់ខាតកែវទីកន្លែងកាលណាក៏បានដែរបាទដល់ចឹងកន្លាតវ៉ាន់អីវិញក៏បានតែប៉ុន្តែវត្តអត់គេអត់ឲ្យជឿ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 
ជាប្រចាំថ្ងៃដែលតែងតែនិយាយតាមប្រព័ន្ធផ្សព្វផ្សាយក្នុងប្រទេសកម្ពុជា លោកត្រូវបានឃាតកសម្លាប់ទាំងព្រឹកព្រលឹមនៅថ្ងៃទី10ខែកក្កដាឆ្នាំ2016ក្នុងម៉ាត់នៃការរសាងកាលតិចស្តុកបូគូក្រោយបាញ់សម្លាប់ជនសង្ស័យរហស្សនាមជួបសម្លាប់ត្រូវបានអាជ្ញាធរចាប់ខ្លួនបានទៅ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 ទ
ស្លាប់ដំបងរាជធានីភ្នំពេញបានបើកសាវនាការពេញមួយព្រឹកដើម្បីជំនុំជម្រះសំណុំរឿងឃាតកម្មឬលោកបណ្ឌិតកាមលីព្រមទាំងមានបង្ហាញវីដេអូរបស់ជនសង្ស័យផងដែរម្ដាយលោកបណ្ឌិតកាមលីលោកជ័យភុកសេអាយុ 75 ឆ្នាំបានត្រៀមប្រាប់ទាំងគូដើមកថាលោកជ័យមិនចង់ឃើញរូបភាពនោះដែរគាត់មិនប្រាប់មួយមើលហេតុអីដែរលោកជ័យມັນដឹងមើលហេតុអីតែគេអត់ប្រាប់យើងក៏អត់ទៅដែរតាមចិត្តលោកជ័យចង់ឃើញទេលោកជ័យខ្ញុំអត់ចង់ឃើញព្រោះគាត់ស្លាប់ទៅហើយកូនខ្ញុំស្លាប់ទៅហើយហើយរបស់ហ្នឹងក៏វាអត់ពិត ក៏ចង់ដឹងអត់ចង់ឃើញក្នុងសាវនាការរយៈពេលជាង4ម៉ោងកាលពីថ្ងៃទី1ខែមីនាតុលាការបានចាក់វីដេអូសកម្មភាព7ឈុតដែលក្នុងឈុតទី1បង្ហាញពីសកម្មភាពបុរសម្នាក់ដកកំភ្លើងផ្ទុះអាវុធក្នុងហាងស្តាម៉ាតកន្លែងកើតហេតុតែមិនឃើញមុខលោកកម្លៃឡើយវីដេអូនោះសល់គឺជាសកម្មភាពរត់តាមផ្លូវរហូតដល់ចាប់ខ្លួនបានចំណែកសាកសីបីរូបជាបុគ្គលិកហាងស្តាម៉ាតនិងមន្ត្រីចរាចរណ៍ 2 រូប ក៏មិនអាចបញ្ជាក់ពីមុខមាត់ឃាតករបានឡើយឆ្លើយនឹងសំណួរដែលថាតើយុតិធម៌អាចនឹងមានសម្រាប់កូនប្រកបទេលោកជ័យភោគសេឆ្លើយថាលោកជ័យពិបាកអះអាងណាស់ខ្ញុំមិនអាចថាបានទេព្រោះគេមិនរអអោយគេមិនរអអោយយើងក៏បានថាសន្តានថាបានតែអត់ទេណាបាទចា ពយុទ្ធធរនេះរកកាត់ក្តីគួរឲ្យអត់មានសាលាភាពអីនឹងទៅមិនតមុខទៀតក៏មិនដឹងដែរណាបច្ចុប្បន្ននេះលោកជ័យភូសេរស់នៅជាមួយនឹងកូនទី1និងកូនទី3 នៅពេលដែលលោកនៅមានជីវិតនៅឡើយលោកកាមលីតែងតាមមកសួរសុខទុក្ខម្ដាយមួយសប្ដាហ៍ម្ដងឬមួយខែម្ដងជារៀងរាល់ខែលោកជ័យភុកសេបានរៀបរាប់ទាំងទឹកមុខស្រពោនលាយឡំនឹងភ្នែករលីងរលោងផង
ថាទោះបីជារយៈពេលប្រាំបីខែកន្លងផុតទៅហើយក្តីតើការបាត់បង់កូនប្រុសរបស់លោកយាយហាក់ដូចជានៅថ្មីថ្មីនៅឡើយរយៈពេលប្រាំបីខែហើយមិនខែអារម្មណ៍នៅដូចតែឆ្លាប់ហើយយ៉ាងវារំភើយដកចិត្តអត់បានយើនៅតែចន្លោះចន្លោះនៅរ៉ាមិនឃើញវិលមកវិញ มันอาจจะเอ็มเปรียบบ้านสลับเฮาจังมันบ้านบ้านมาวิ่งเตะก่อนน่ะบ้านน่ะซอยตกบ้านเปิ้ลมวยสำหรับลูกยีคือลูกยีมันชื่อทาโกนปรอรบลูกยีสลับลูกตีอ๋อเตะอะไรสักโดยทางไงโดยทา ครับเลยโดยเราโรยเธอการนกนมปิงจับตามปีศาจลูกบันดาลการไล่เตาบานหายเมื่อบรรจงนกนมสกับนารบลูกเมื่อลูกยีได้เตาจีมัดได้บอกลูกบันดาลการไล่มันได้บานสำรานนกพเทนุตีปูลคือลูกยีสำรานเนื้อคางกราวพเทกราวมรุงเปราะสางไซด์ได้จีตีกันไล่บรรจงสอบลูกการไล่ลูกยีบานรมเล็กปีเรื่องได้กาปีเป็ดได้ลูกการไล่เนื้อเมงท้าลูกการไล่คือจีมนุอุซาเรียนโซด หายมันได้ฝึกเอาลูกยีปีบะจัดมาดองนาเลยตัวนึงเวียนคันเวียนท้าเวียนแจ๊ดดาวเล่นเอ้ยมวยเก่งมวยไอ้ก็จะเรียนโซ่จังเราแต่ก็จะเรียนจังก็เรียนมาไกลเห็นมาไกลนะมาไกลตะไกลเอาเงินโกนทั้งมวย แม่นมาถนัดเลยนะมาแคดนั่งมองกดปิดตัวชลบกดชลบเพื่อไว้เอาอยู่ยัยคังเลยอันนี้ได้เธอไอ้คำโอเคเรียนอัดชอบเอาชมง่ายประมาณ ตุ้บใบจีเมียระยะเป็นประมาณใบคายหายคดีก่อนตายโปรจีโปรวัดได้จีเนกกรุบสละลายลูกบันดาลกรรมไหลตายจากโจลมกอทุกจูนลูกเตอร์มันลวดไงหาจีริรอดไงสั่งก็มีการเรียบจำนิมนต์ไปสร้างรอบมาตรงบ้านเดินเท้าไงนายจราจรก็พยายามสับสนต่อมีนรอดไงมีนรอดไงอับคางมีนเกียงอับแนะนำรอดไงมาพยายามสับมือนังติดไง ฉันเลยยืดเฉลี่ยว่าไงสังตายยืนเงินฟื้นปีที่สักนาไอ้เสียบไงสังอ๋อแต่สังในมันโลกบางสกุลสังชันไอ้มันนึกเนี่ยสลบไอ้จิตคางมองจังมาไงนั่งเต้ามาไงสังคล้อยเธอเตี้ยเต้าจอบเอาตั้ง อิสลามมองเนาะบรรดาอันตรายชิดเอฟอีการวิธีปอดมีระยะเปลี่ยนมวยเมาส์ระบาดวัชยุ่งบานเชียนโจดอลตีบรรจับเฮยยังขยมสมไทยอำนาจกุลจมปูแทกได้พี่ระบาดอารมณ์เนี่ยได้แต่งแต่บานตามนั้นสักการวิธีปอดมีระบาดยังตั้งปิดดามระหดจับขยมสมเอากุลสิทธาหนึ่งวิสาได้บานช่วยสมรสภายในประเทศเกตในปีนี้ยังขยมอัมราชนะหนึ่งสักการะในวัชยุบรรดังอ้อสมเอากุลสมกรุบลี